ទស្សនិកជនជាទីមេត្រីស្វាគមន៍មកកានេទីស្វែងយល់ពីសកម្មភាពផ្លែផ្លែនៅជុំវិញពិភពលោករបស់ទ្រតូ Fresh New ដែលកម្មវិធីនេះផងដែរទទួលបាននូវការឧបត្ថម្ភដោយសារភូមិ Technology ទស្សនិកជនជាទីមេត្រីនៅខណៈនេះផងដែរយើងលើកយកវីដេអូផ្លែនៅជុំវិញពិភពលោកចំនួន3ដើម្បីចែកជូនលោកអ្នកដើម្បីទទួលជ្រាបដូច្នេះយើងចូលទៅវីដេអូទី1គឺតកតងទៅនឹងមនុស្សរាប់សិបនាក់បានរងរបួសខណៈមានអគ្គីភ័យឆាបឆេះនៅកន្លែងចតឡានមួយកន្លែងស្ថិតនៅទីក្រុងBrooklyn. អគ្គិភ័យមួយបានឆាប់ឆេះយ៉ាងខ្លាំងនៅយានដ្ឋានចំណតរថយន្តនៃមជ្ឈមណ្ឌលពាណិជ្ជកម្មស្ដេច Palace នៃប្រលាន Brooklyn កាលពីពេលថ្មីៗនេះនៅក្នុងវីដេអូនេះបានបង្ហាញពីទិដ្ឋភាពនៃផ្សែងឆាប់ឆេះយ៉ាងសន្ធោសន្ធៅព្រមទាំងធ្វើឲ្យមានការកកស្ទះចរាចរណ៍នៅតាមដងផ្លូវទៀតផងប្រិយមិត្តរទេសិកជនខណៈនេះសូមលោកអ្នកបន្តអារម្មណ៍មកតាមដានទស្សនាជាមួយនឹងវីដេអូទី2គឺបង្ហាញអំពីអភូតហេតុមួយមានត្រី Dolphin ដ៏ធំមួយក្បាលហែលយ៉ាងលឿនទៅអ្នកជិះកាណូតអ្នកជិះកាណូតពិតជាជួបនៅអភូតហេតុដ៏ចម្លែកមួយនៅពេលដែលត្រី Dolphin បានហើរលឿនលឿនហើយបីដូចជាកំពុងប្រណាំងប្រជែងជាមួយនឹងអ្នកជិះកាណូតម្នាក់នៅឯឆ្នេរ Cornwall ប្រទេសអង់គ្លេសប្រិយមិត្តរទេសិកជនបន្តពីលោកអ្នកបានរីករាយទស្សនាជាមួយនឹងវីដេអូរបស់យើងចំនួន2រួចមកហើយនោះខណៈនេះបន្តទទួលជ្រាបជាមួយនឹងវីដេអូទី3គឺបង្ហាញអំពីស្បែកជើងដ៏ស្រស់ស្អាតរបស់ Jimmy Choo បានធ្វើឲ្យទីក្រុងឡុងមានភាពលេចធ្លោអ្នករចនាម៉ូដស្បែកជើងពិភពលោកដ៏អស្ចារ្យលោក Jimmy Choo បានបង្ហាញស្នាដៃដំបូងនៃស្បែកជើងប្រដាប់ដោយគ្រឿងអលង្ការនៅក្នុងវេទិកា London Fashion Week កាលពីពេលថ្មីថ្មីនេះ Chen Evans គឺជាម៉ាកថ្មីមួយដែលបង្កើតឡើងដោយ Jimmy Choo ហើយអ្នករចនាគ្រឿងអលង្ការចំនួនទី3ឈ្មោះ Rin Ji Hong